អូអោបាទបន្ទាប់ពីយើងបំពេញការងារមួយថ្ងៃពេញ8ម៉ោងយើងគួរតែឆ្លៀតពេលហាត់ប្រាណដើម្បីសុខភាពសុខភាពដើរទៅមុខមុនអ្វីៗទាំងអស់អ្វីៗអាចបាត់បង់បានប៉ុន្តែសុខភាពអត់អាចបាត់បង់បានទេអញ្ចឹងត្រូវតែឆ្លៀតពេលដើម្បីសុខភាពពេលដែលអ្នកទាំងអស់គ្នាចូលទៅមន្ទីរពេទ្យធំធំបានភ្ញាក់ខ្លួនថាសុខភាពពិតជាសំខាន់បើមិនជឿអ្នកទាំងអស់គ្នាអាចទៅមន្ទីរពេទ្យរដ្ឋធំធំដូចជាមន្ទីរពេទ្យការ៉ាម៉ែតមន្ទីរពេទ្យព្រះកុសមៈមន្ទីរពេទ្យអង្គឌួងបងប្អូនបានឃើញទស្សនភាពអ្នកជំងឺបានដឹងថាតម្លៃនៃសុខភាពពិតជាសំខាន់អញ្ចឹងកុំឲ្យមានអឺពេលហើយទៅចំណាយពេលខ្ជិះខ្ជាមិនមិនព្រមថែសុខភាពពេលដែលឈឺមិនដឹងថាសុខភាពពិតជាសំខាន់ថ្ងៃហ្នឹងមានតែប៉ុណ្ណឹង bye bye. ឆ្កែ